តាមការចុះផ្សាយរបស់ BBC ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានដាក់លក្ខខណ្ឌថ្មីបន្ថែមក្នុងការបាញ់នុយក្លេអ៊ែរដោយលោកប្រាប់កិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខជាតិកាលពីថ្ងៃពុធទី25ខែកញ្ញាឆ្នាំ2024ថាទូប្រទេសគ្មាននុយក្លេអ៊ែរក៏ដោយប៉ុន្តែបើពួកគេមានការគ្រប់គ្រងពីប្រទេសមាននុយក្លេអ៊ែរឲ្យឈ្លានពានរុស្ស៊ីនោះត្រូវចាត់ទុកថាជាការវាយប្រហាររួមគ្នាហើយដូច្នេះទីក្រុងមូស្គូក៏អាចបាញ់នុយក្លេអ៊ែរសងសឹកទៅវិញបានដែរ Dragon Nitro ប្រាវារួមបញ្ចូល Nitrogen ពពុះគ្រីមឡើងខាប់រសជាតិឆ្ងាញ់ប្លែកពិសាដោយការទទួលខុសត្រូវមិនត្រឹមប៉ុណ្ណឹងបើយោងតាមលោកពូទីនទីក្រុងមូស្គូក៏នឹងពិចារណាបាញ់នុយក្លេអ៊ែរផងដែរប្រសិនបើខ្លួនទទួលបានព័ត៌មានដែលអាចទុកចិត្តបានថារដ្ឋមួយក្រុងបាញ់មីស៊ីលខ្នាតធំឬការវាយប្រហារអាកាសលើរុស្ស៊ីឬសម្ព័ន្ធមិត្តជិតស្និទ្ធបំផុតរបស់ខ្លួនគឺបេឡារុសរុស្ស៊ីនឹងឆ្លើយតបមិនថាសត្រូវប្រើមីស៊ីលផ្លោងយន្តហោះយុទ្ធសាស្ត្រនិងយន្តហោះគ្មានមនុស្សបើកនោះទេទាំងនេះហើយជាលក្ខខណ្ឌថ្មីដែលត្រូវដាក់បញ្ចូលទៅក្នុងគោលការណ៍នុយក្លេអ៊ែររបស់រុស្ស៊ីទោះបីជាយ៉ាងណាក៏ដោយលោកពូទីនមិនបានបញ្ជាក់លម្អិតទេថាតើពេលណាទៅគោលការណ៍ថ្មីទាំងនេះនឹងត្រូវអនុវត្តរឿងនេះធ្វើឲ្យគេដឹងច្បាស់ថាជាការគំរាមទៅកាន់អ៊ុយក្រែនដែលមិនមានអាវុធនុយក្លេអ៊ែរប៉ុន្តែទទួលការគ្រប់គ្រងពីសំណាក់អាមេរិកដែលមាននុយក្លេអ៊ែរហើយគេកំពុងបារម្ភថារុស្ស៊ីនឹងឆ្លើយតបនុយក្លេអ៊ែរប្រសិនបើទ័ពលោកសេឡែនស្គីនៅតែបន្តសម្រុកចូលដីរុស្ស៊ីសេចក្តីប្រកាសរបស់លោកពូទីននេះទៀតសោតកាត់ឡើងចំពេលទីក្រុងគៀវស្នើសុំអាមេរិកឲ្យយល់ព្រមឲ្យខ្លួនបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយវាយប្រហារទីតាំងយោធាក្នុងប្រទេសរុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនបានធ្វើដំណើរទៅកាន់ទីក្រុងវ៉ាស៊ីនតោនក្នុងសប្តាហ៍នេះហើយគ្រោងជួបជាមួយប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនដើម្បីពិភាក្សាអំពីបញ្ហានេះយ៉ាងណាលោកចនខឺប៊ីអ្នកនាំពាក្យសន្តិសុខជាតិសេតវិមានប្រាប់ទៅអ្នកសារព័ត៌មាននៅខាងក្រៅកិច្ចប្រជុំ UN ក្នុងទីក្រុងញូវយ៉កថាច្បាស់ណាស់បញ្ហានេះនឹងត្រូវលើកឡើងប៉ុន្តែយ៉ាងណាលោកបៃដិននឹងមិនដូរគោលនយោបាយឡើយហើយនៅតែបដិញ្ញាចិត្តដដែលរឿងប្រើមីស៊ីលនេះ